សង់វិញជុលមន់មួយកន្លែងបើកលេងយ៉ាងក៏ក្រឹកក៏ក្រែងក្នុងស្រុកឈូកអាញាធរថាមិនដឹងសង់វិញបាក់សៃកៃឡាជាទ្រង់ទ្រីធំមួយកន្លែងបានបើកលេងយ៉ាងក៏ក្រឹកក៏ក្រែងក្នុងភូមិសាស្ត្រស្រុកឈូកនៅខេត្តកំពតគណៈដែលអាញាធរបែរជាពុំមានចំណាត់ការបាទតាមសេចក្តីរាយការណ៍បានបង្ហើបឲ្យដឹងថាសង់វិញបញ្ជុលមន់មួយនោះគឺមានទីតាំងនៅចំណុចដីទួលមួយស្ថិតនៅក្នុងភូមិថ្មីឃុំសាត់ពងស្រុកឈូកហើយកន្លងទៅគេធ្លាប់ឃើញសមត្ថកិច្ចស្រុកមកពិនិត្យទីតាំងនេះដែរតែមិនមែនមកចាប់ទេតែមកចូលរួមដាក់លុយលេងជាមួយទៅវិញបាយទៅលើទស្សនវិជ្ជានេះត្រូវបានប្រជាពលរដ្ឋសង្ស័យថាសងវៀនជុលមន់ដល់លបីមួយនេះគឺមានសមត្ថកិច្ចនៅពីក្រោយគឺកាងព្រោះភៀកច្រើនមានមន្ត្រីនគរបាល2ទៅ3នាក់មកអង្គុយលេងនៅទីនោះផងដែរពាក់ព័ន្ធទៅនឹងករណីនេះលោកអួនស៊ីវុធាវុធាអធិការរងស្ដីទីទទួលបន្ទុកប្រមត្តនបានថ្លែងមួយម៉ាត់យ៉ាងខ្លីថាលោកមិនបានដឹងទេចំណែកលោកវ៉ែនស៊ីថាអភិបាលស្រុកឈូកក៏បានមានប្រសាសន៍ផងដែរថាលោកនឹងឲ្យគេចុះទៅត្រួតពិនិត្យទោះបីជាយ៉ាងណាក្តីប្រជាពលរដ្ឋបានលើកឡើងថាលបែងស៊ីសងប្រភេទនេះពុំមែនទៅតែកើតមានថ្មីថ្មីទេបូករួមទាំងលបែងកន្ទុយលេខផងគឺសុទ្ធតែបង្កផលប៉ះពាល់ដល់គោលនយោបាយភូមិឃុំមានសុវត្ថិភាពគណៈពុំមានចំណាត់ការណាមួយជាក់លាក់ពីអាជ្ញាធរដែនដី